កន្លែងចតឡានយើងមានអីមានមិនសួរស្ដាប់ជាមួយទៅដល់មុខទៀតខ្លួនមុនបងទៅដល់ស្អាតហើយមានទៅផ្សារទៀតអូយដល់ហើយបានថាយើងយើងទុកខាងក្រោមហ្នឹងយើងទុកខាងក្រោមចតឡានទៅហើយធ្វើឡើងលើពីស្លាប់ទៅដល់បន្ទប់សិនទៅមិនយ៉ាងហើយដល់ពេលមើលតាដាល់ហើយខ្វះកន្លែងទេធ្វើថែម10 20បន្ទប់ទៀតទៅយើងដីយើងនៅសាលទៀតតាធ្វើបន្តទៅនេះគេសែងអាទិត្យសវោណាមនុស្សច្រើនអាមនុស្សច្រើនគេអញ្ចឹងបានថាអានេះគេអត់តន់អាផ្លូវដែលយើងផ្លូវមុខដីរបស់យើងហ្នឹងគេអត់តន់ធ្វើសថាគារនៅលើភ្នំខាងក្នុងនេះណាបើសិនគេធ្វើកន្លែងហ្នឹងទៀតយើងហិតទៅទៀតគម្រោងគេខ្ពស់ដូចជាមានអូយកុំកុំនេះអីនេះហ្នឹងហើយនេះខ្សាច់នេះនៅក្នុងដីរបស់សិនគេហ្នឹងហើយខ្សាច់មកធ្វើរោងចក្រគេធ្វើអាគារធ្វើអាគារដើម្បីឲ្យមនុស្សទៅស្នាក់នៅស្នាក់នៅបាទអើហើយតើកាលណាមនុស្សស្នាក់នៅហើយវាមិនដែរបុណ្យសមុទ្រដងអឺមានផ្ទះដីគ្រប់មែនអត់អាហ្នឹងខ្ញុំមើលទៅឃើញអញ្ចឹងហើយអញ្ចឹងបានថាបើសិនតែយើងចង់ធ្វើតើយើងគៀមលុយចា៎ហ្នឹងហើយហើយបើសិនតែយើងអត់មានលុយមកធ្វើយកលុយគេមកធ្វើអត់ជោគជ័យទេយល់ហើយជោគមិនមានទេព្រោះព្រោះលុយដែលធ្វើទេសនាហ្នឹងគឺទៅអត់វិលត្រឡប់តែគេស្អីទៅជួបអញ្ចឹងយល់ហើយកាលណាទៅអត់វិលត្រឡប់យើងយកលុយគេទាំងអស់ទៅវាយវាយឆ្លាញខ្ញុំបាយដៃខ្ញុំបាយខ្វាយខ្ញុំណាមួយឡៃឡងសួរណាគេនិយាយថាយើងនិយាយថាពេលដែលយើងធ្វើទៅដើរយើងជោគជ័យទេមែនទេប៉ុន្តែពេលណាដែល